មនស្ស ிக ារលក្ខណៈបញ្ញហាយោនិសោមនស្ស ிக ារបញ្ញហាហើយមកដល់ស َيْ លៈបត្ឋានៈលក្ខណៈបញ្ញហាអញ្ចឹងអញ្ចឹងគឺបញ្ញហានីមួយនីមួយហ្នឹងសុទ្ធតែមានអត្តន័យខ្លឹមសារពិរោះល្អយើងអាចដើម្បីនឹងសិក្សាស្ដាប់បានជាប្រយោជន៍បានជាការចូលចិត្តហើយ ដែលថាជាចំណេះដឹងតែម្ដងទៅដូចជាលោកសំដាយអំពីរឿងអឺលក្ខណៈរបស់របស់អីរបស់យោនីសោមនសិការៈរបស់បញ្ញាអីចឹងណាហ្នឹងហើយដែលពុទ្ធបដិសតទាំងអស់បានស្ដាប់ទៀតងទៅនឹងមនសិការៈយោនីសោមនសិការៈនឹង មានសំណួរនៅពេលនេះមានអ្នកកមមិនសួរថាសូមគោរពលោកគ្រូពីចំងាយសូមអសាស្ត្រៃលោកគ្រូសូមលោកគ្រូពញ្ញុលអំពីយកនេះសោមនេសការៈនិងបញ្ញាម្ដងទៀតដោយសេចក្តីអនុគ្រោះផងបាទសាធុក៏កំពុងតែចង់និយាយតកតងនឹងរឿងបញ្ញាហើយនឹងយកនេះសោមនេសការៈដែល ឬជាព្រះអង្គសួរបនិកក្សែនថាតើយោនិសោមនេស ிக រៈហើយនឹងបញ្ញានឹងដូចគ្នាឬក៏ផ្សេងគ្នាបានបទេរៈលោកឆ្ល lãi ថាយោនិសោមនេស ிக រៈហើយនឹងបញ្ញានឹងគឺដុតទីពីគ្នាទេហ្នឹងហើយគឺថាយោនិសោមនេស ிக រៈនឹងអាចមានទូទៅអាចមានដល់ជនទាំងឡាយទាំងពួងសំបីតែសត្វតិរិឆានអញ្ចឹងណា នឹងឲ្យដល់ទៅបញ្ញានេះលោកសំដៅដល់បញ្ញាដែលជាលោកកតរបញ្ញាឬក៏វិបស្សនាបញ្ញាហ្នឹងគឺមានតែនៅក្នុងពពុះមនុស្សហើយនឹងទេវតាជាដើមអញ្ចឹងហើយចំពោះបញ្ញាហ្នឹងគឺវាមានលក្ខណៈខ្ពស់ជាងយូនិសោអ្នកសិការៈទៀតប៉ុន្តែទាំងពីរហ្នឹងក៏អាស្រ័យគ្នាដែរព្រះធេរៈលោកឧបមាតាមដែលព្រះរាជាព្រះអង្គ ត្រងរតនានិមົນឲ្យលោកឧបមាហ្នឹងក៏លោកឧបមាថាដូចជាអ្នកច្រូតស្រូវអញ្ចឹងដៃឆ្វេងកាន់ស្រូវដៃស្ដាំកាន់កន្ទាវឲ្យកាត់ស្រូវហ្នឹងហ្នឹងហើយអញ្ចឹងដៃឆ្វេងហ្នឹងគឺថាប្រមូលក៏ស្រាវកសៅស្រូវហ្នឹងស្រាវនៅដើមស្រូវហ្នឹងហ្នឹងហើយប្រមូលចាប់បាក់ក្ដាប់មកឲ្យដៃស្ដាំហ្នឹងគឺកាត់ ឃើញណាដៃស្ដាមនឹងគឺកាត់យកកន្ទាវកាត់អញ្ចឹងលោកឧបមាថាដៃឆ្វេងនឹងដូចជាយោនិសោមនិកសការៈហើយនឹងដៃស្ដាមគឺកាន់កន្ទាវនឹងគឺបញ្ញាអញ្ចឹងយើងឃើញលក្ខណៈទាំងពីរនឹងគឺខុសគ្នាមួយក្រនតែអឺក្រសោបហ្នឹងហើយក្រសោបឬក៏ថាប្រមោលនៅដើមស្រូវមកចាប់ជាបាច់ហ្នឹងមក ហ yeah. <t– tr seine Christmas> you know, ្ន that... ឹងហើយអញ្ចឹងសមត្ថភាពរបស់យូនិសាអហ្នឹងគឺថាក្រាន់តែប្រមូលនៅរឿងរ៉ាវហើយគិតឲ្យសំហេតសំផលអញ្ចឹងទៅហ្នឹងហើយហើយបញ្ញាអ្នកសម្ bracht ឃើញច្បាស់មិនច្បាស់អីហ្នឹងគឺថាទូបញ្ញាដែលបញ្ញាដឹងតែឃើញច្បាស់តែចង់និយាយថារឿងតែឲ្យឃើញច្បាស់ក្នុងអារម្មណ៍នោះនោះគឺ ចេតនាលក្ខណានឹងគឺបញ្ញាមានការកាត់ផ្ដាច់ឬក៏ថាធ្វើឲ្យឃើញច្បាស់ជាលក្ខណៈឃើញណាតួបញ្ញានឹងអញ្ចឹងលក្ខណៈរបស់បញ្ញានឹងគឺថាខ្ពងខ្ពស់ជាងយោនិសោមនសិការៈប៉ុន្តែត្រូវอาศัยយោនិសោដែរត្រូវอาศัยយោនិសោដែរដូចជាអ្នកសិក្សារៀនសូត្រ នៅសាលារៀនអីចឹងទៅកូនសិស្សអីហ្នឹងគ្រូបញ្ញុលក៏ត្រូវតែយកចិត្តទុកដាក់អាកាយកចិត្តទុកដាក់ស្ដាប់គ្រូនេះអាហ្នឹងហៅថាយកនីសាហើយដូចយកនីសាឧបមាអញ្ចឹងណាយកចិត្តទុកដាក់ដែលគ្រូបញ្ញុលអីទៅគឺថាយកចិត្តទុកដាក់ហ្នឹងហ្នឹងហើយគ្រូបង្រៀនទៅហើយកូនសិស្សយកចិត្តទុកដាក់កូនសិស្សឯណាដែលពូកាយយកចិត្តទុកដាក់កូនសិស្សហ្នឹងនឹងពូកាយនឹងមានបញ្ញា ប다ប្រសោះនោះមិនស្ូវយកចិត្តទុកដាក់ទេគឺថាអត់អាចចម្រើនបញ្ញាបានទេអញ្ចឹងហ្នឹងហើយអញ្ចឹងដំបូងឡើយគឺថាត្រូវធ្វើការយកចិត្តទុកដាក់ឃើញទេធ្វើការយកចិត្តទុកដាក់ឲ្យបានល្អហ្នឹងហើយបើមិនមានការយកចិត្តទុកដាក់ទេគឺថាមិនអាចសិក្សាបានទេមុខវិជ្ជាអីក៏ដោយហ្នឹងហើយ យើងទៅរៀនយើងទៅស្ដាប់ពីគេអីហ្នឹងគឺយើងគ្រាន់តែស្ដាប់គ្រាន់តែមើលមើលតែអត់បានយកចិត្តទុកដាក់ពីខាងក្នុងមកទេគឺថាมันអាចចេះដឹងបានទេហើយឧទាហរណ៍ដូចជាអ្នកអានសិភៅអញ្ចឹងយើងអានអានអត់យកចិត្តទុកដាក់អានអត់បានគិតអានប្រត្រៃបៃតកក៏ដោយអធកថាក៏ដោយសិភៅណានាក៏ដោយយើងអត់បានគិតហ្នឹងហើយយើងអត់បានគិតអត់បានពិចារណាបានថាអាននឹងឯងមិនសូវបាន មិនស្ើបានបញ្ញាទេព្រោះពីព្រោះយើងអត់យកចិត្តទុកដាក់ហ្នឹងហើយក្រំតែយើងយកចិត្តទុកដាក់តាបន្តិចទៅគឺថាអាចយល់អត្តន័យនឹងបានច្រើនហ្នឹងហើយយកចិត្តទុកដាក់ហើយយកចិត្តទុកដាក់ហ្នឹងគឺថាដូចថាយើងផ្ដោតអារម្មណ៍ដូចភាសាខ្មែរយើងថាផ្ដោតអារម្មណ៍ផ្ដោតអារម្មណ៍ហើយមនសិការចេតសឹកហ្នឹងគឺថា មានកិច្ចដែលត្រូវផ្ដោតចិត្តផ្ដោតអារម្មណ៍ហ្នឹងភាសាខ្មែរយើងនិយាយហ្នឹងផ្ដោតអារម្មណ៍បន្តិចមើលយកចិត្តទុកដាក់បន្តិចមើលអាហ្នឹងគឺបានដល់មនសិការៈហ្នឹងហើយឧទាហរណ៍ថាយើងដាក់ភ្នែកចោលទៅមើលទៅហើយស្រាប់តែមានគេដើរពីមុខយើងហើយយើងរវល់តែគិតអីទៅណានោះយើងអត់ធ្វើបានមនសិការជាមួយនឹងអ្នកណាដែលដើរពីមុខយើងមិញហ្នឹងថាអ្នកណា តែយើងយើងអត់ដឹងថាអ្នកណាទេមិញនឹងដឹងអ្នកណាឃើញឃើញទេប៉ុន្តែវាអត់បានធ្វើមនិកសីការមនិកសីការឬមនិកសីការៈនឹងនឹងអ្នកដើរពីមុខហ្នឹងរូបហ្នឹងយើងអត់ដឹងអត់ចាប់អារម្មណ៍គេសួរថាអ្នកណាដើរមិញយើងអត់បានចាប់អារម្មណ៍ទេនឹងមនិកសីការៈចេតសៈនឹងគឺថាកាលណាទៅចាប់អារម្មណ៍នឹងរូបនឹងសម្លេងណាឲ្យគឺថាយកចិត្តទុកដាក់ឲ្យតាមដានសម្លេងនឹងរូបហ្នឹងហើយ ហើយមនសិការៈតទេនឹងគ្រាន់តែយកចិត្តទុកដាក់នឹងរូបារមឬក៏សัทទីរមរូបសំឡេងនឹងទេប៉ុន្តែដល់ទៅយោនិសោនេះគឺថាវាលឹះអំពីមនសិការៈតទេគឺយកចិត្តទុកដាក់ហើយយកចិត្តទុកដាក់ត្រូវទៅទៀតថែមពាកយោនិសោនឹងគឺថាមានឯកថាត្រាំត្រូវមនសិការៈធ្វើទុកក្នុងចិត្តដោយត្រាំត្រូវហើយដល់ទៅអយោនិសោគឺថាធ្វើទុកក្នុងចិត្តដោយមិនត្រាំត្រូវ ហ្នឹងហៅថាអយូនិសោដោយមិនត្រឹមត្រូវគេរៀនគ្រប់គ្នាឯងមិនរៀនគេស្ដាប់យើងមិនស្ដាប់យើងថាស្ដាប់ធ្វើអីគេធ្វើប៉ុនយើងមិនធ្វើប៉ុនគេរក្សាសិលយើងមិនរក្សាសិលយើងថារក្សាធ្វើអីបានការអីបានប្រយោជន៍អីចឹងណាហ្នឹងគឺថាអយូនិសោយកចិត្តទុកដាក់ដែរប៉ុន្តែយកចិត្តទុកដាក់ខុសអីណាហ្នឹងហើយ នឹងតកតងនឹងយោនិសោនិងអយោនិសោពុតបរិស័ទបានយល់ពាក្យទាំងពីរនឹងយោនិសោនឹងសំខាន់ណាស់នឹងជាបច្ច័យនៃសមាធិធ្វើឲ្យសមាធិនឹងតាំងតាំងមាំបានទៅទៀតដល់យោនិសោនឹងហ្នឹងហើយហើយដល់ទៅបញ្ញាគឺមានសភាពខ្ពងខ្ពស់ជាងនឹងឈានទៅដល់ការឃើញច្បាស់ទៅទៀតឃើញច្បាស់នៅលក្ខណៈ នៃធននោះនោះហ្នឹងហើយឧទាហរណ៍ថាសិស្សហ្នឹងរៀនហើយយកចិត្តទុកដាក់ហើយដល់តែកាលឯងសិស្សចេះនោះកាលឯងសិស្សចេះនេះចេះឆ្លាតក្នុងមេរៀនហ្នឹងហ្នឹងគឺបញ្ញាកាលពីដំបូងយកចិត្តទុកដាក់ដល់តែកាលឯងចេះហើយយល់ហើយអាចធ្វើបានហើយគឺបញ្ញានឹងឧទាហរណ៍អញ្ចឹងហ្នឹងហើយសូមអរគុណដល់ម្ចាស់សម្ដូរដែលបានសាក់សួរដល់លោកតេតងនឹងយូនិសាលមនិសិការៈ ហើយនឹងបញ្ញាទៀតហើយបានពធរៈលោកឆ្លាយនៅសន្ទូរទី8ហ្នឹងមកបានទី9ហ្នឹងបានពរិជាព្រះអង្គសាសោទៅនៅក្នុងរឿងសិលហ្នឹងសិលមានលក្ខណៈយ៉ាងម៉េចហ្នឹងហើយគឺពធរៈក៏លោកបានឆ្លាយអំពីរឿងសិលហ្នឹងគឺជាគុណជាទ្រត្រងនៅគុណធម៌ទាំង lain ទាំងពួង នឹងឯគុណធម៌ទាំងຫຼາຍទាំងពੂੰងហ្នឹងគឺថាត្រូវអាស្រ័យនៅលើសិលហ្នឹងឯងសិលហ្នឹងគឺជាផែនដីលោកឧបមាដូចជា5 6 5 6មុខឬប្រមាណមុខហ្នឹងដែលឧបមាមកហ្នឹងគឺនឹងឯងសិលហ្នឹងគឺជាផែនដីដែលជាទីធ្វើកិច្ចការងាររបស់មនុស្សក្តីតាមនៅពូជរុក្ខជាតិក្តី ធ្វើផ្ទះសំប aign ក្តីធ្វើព្រះនគរក្តីគឺថាត្រូវតែមានសិលឡឹងតែម្ដងហ្នឹងហើយវាអត់មានសិលទេគឺថាมันអាចហ្នឹងហើយมันអាចចម្រើននៅកុសលធម៌ដីដីបានទៀតទេហ្នឹងហើយយើងមើលផ្ទះសัปងាយទៅធ្វើផ្ទះថ្មទៅសអិដ្ឋអត់មានដីទៅធ្វើជាមិនឯសូម្បីតែដីធ្វើលើដីហើយហ្នឹងក៏ត្រូវតែចាក់គ្រឹះឲ្យជ្រៅនៅក្នុងដីហ្នឹងទៅទៀត ន so so ឹងហើយបានធ្វើផ្ទះបានធ្វើជាតែធ្វើធ្វើធម្មតាធ្វើផ្ទះបាននៅល្មមល្មមតែផ្ទះកាន់តែខ្ពស់ចាក់ទៅក្នុងដីកាន់តែជ្រៅអញ្ចឹងបានន័យថាបុគ្គលណាដែលមានឈានកាន់តែខ្ពងខ្ពស់ហ្នឹងគឺថាបុគ្គលនោះមានសិលរឹតតែល្អនឹងហើយតែវាចាក់សិលហើយឈានហ្នឹងអត់មាននេះដូចតែបោះដាច់ឈាននេះហ្នឹងមូលហេតុគឺដាច់សិលឬដាច់អន្តរីសង្ខារឯងអញ្ចឹងទៅនឹងហើយដាច់គ្រឿងទ្ររបស់ឈាននោះជាតែបោះបុដិសັດ ហ្នឹងហើយដែលបានឃើញនាងមុកទុលក្ខណាអីចឹងទៅដាច់អិន្ទ្រីតែដាច់អិន្ទ្រីដែលជាបរិវាររបស់សិលណាហ្នឹងហើយมันតន់ចូលដល់ដាច់សិក្ខាបតផងអានឹងគាត់នឹងដាច់ត្រឹមតែអិន្ទ្រីតែអិន្ទ្រីហ្នឹងក៏ជាចំណែកនៃសិលមួយដែរសម្រាប់ការសងរួមហ្នឹងហើយប៉ុណ្ណឹងហ្នឹងឈានដាច់ដែរហ្នឹងហើយឈានហ្នឹង ដែលអាចបានឈានមានបៈធម្មឈានជាដើមបាននោះដោយសារមានសិល5សិលបោសសុតឬក៏សិលរបស់តបឥសីសិលរបស់ភិក្ខុសង្ឃអីចឹងទៅហេតុតែដាច់សិលហើយគឺឈានសមាបត្តិនោះនោះគឺថាដាច់ឯងដាច់ឯងដូចយន្តហោះអស់សាងអញ្ចឹងដូចយន្តហោះអស់សាងហោះទៅលេងរួចអស់ប្រេងឡានអស់ប្រេងអីចឹងគឺថាទៅមុខលេងបានហ្មងឡានហ្នឹងអញ្ចឹងសិលនឹងដូចប្រេងយន្តហោះដូចប្រេងរត់យន្តអញ្ចឹងតែអស់ ប្រេយហើយគឺរត់យន្តនឹងមិនដឹងជាបានស្អីទៅមុខទៀតទេអញ្ចឹងគុណធម៌ទាំងຫຼາຍទាំងពួងមានទាំងសតវត្ឋាន4សម្មាប្រធាន4អធិបាទ4ពលៈពោជាគិឥន្ទ្រីហ្នឹងហើយអរិយមគ្គទៅទៀតហ្នឹងគឺថាត្រូវតែមានសិលហ្នឹងឯងបើអត់មានសិលទេគឺថាมันអាចมันអាចត្រដ្រងនៅគុណធម៌នោះនោះបានទេអញ្ចឹងសិលហ្នឹងពិសេសសិលហ្នឹងពិសេស ពុទ្ធបរិស័ទស្ដាប់២សិលហ្នឹងទៅបានដឹងថាអូសិលពិសេសហ្នឹងហើយតែប្រតិរៈលោកឧបមាឲ្យឧបមាទៀតប្រមាណចំណុចសត្វតើតកតងនៅរឿងផែនដីផែនដីដោយសិលដោយអីទាំងអស់ហ្នឹងណាហ្នឹងហើយហើយអឺសិលដូចជាផែនដីហើយដូចជានៅក្នុងកម្ពីវិសុតមៈលោកសំដែងពីការកាប់ឆ្កានៅ នៅបន្លានៅព្រៃហ្នឹងគឺថាត្រូវតែឆោនៅលើទីតាំងដែលមុំតមហ្នឹងហើយហើយកាន់កំបិតហើយព្យាយាមកាត់ហ្នឹងហើយត្រង់តែពាក្យថាឆោនៅលើផែនដីឆោនៅលើទីតាំងមុំតមហ្នឹងគឺបានដល់ឆោនៅលើសិលហ្នឹងឯងហ្នឹងហើយហើយកំបិតហ្នឹងគឺបញ្ញាឲ្យថ្មសំលៀងកំបិតហ្នឹងគឺសមាធិអញ្ចឹងហ្នឹងហើយអញ្ចឹងគឺថា កិច្ចការងារទាំងអស់ហ្នឹងគឺចាំបាច់ត្រូវតែឈរនៅលើទីតាំងដែលមមលល្អអាចឈរបានបើមិនមានទីតាំងមមលល្អទេឈរមិនកើតធ្វើការងារអត់បានណាធ្វើការងារអត់បានអញ្ចឹងពិសេសសម្រាប់យើងទាំងអគ្នាគួរទៅយល់ដឹងថាគួរតែមាននូវសិលដែលជាខੰងដើមនៃកសលធម៌ទាំងឡាយទាំងពួងសំបីនៅក្នុងស្ថានភាពបួនក៏ព្រះអង្គសម្ដែងហ្នឹងឯង សិលមួយតធយលត្រូវត្រង់មួយទាំងពីរនេះឯងជាខាងដើមនៃសិទ្ធបដ្ឋានបើអត់មានសិលទេអត់មានតធយលត្រង់ទេអត់អាចចម្រើននៅសិទ្ធបដ្ឋានទាំង៤បានទេហើយមុនគេគឺសិលនឹងឯងសិលនឹងគឺរាប់ទាំងពិសិល៥អត់ចាំបាច់ដល់សិលឧបោសថឲ្យត្រឹម៥ឡើងទៅនឹងឲ្យតែបដិសុតគឺថាជាទីតាំងនៃកុសលធម៌ទាំងຫຼາຍទាំងពួងហើយ ណាស់ជាទីតាំងនៃកសលធរទាំងឡាយទាំងពួងឲ្យតែមានសិលនឹងបរិសុតអញ្ចឹងហើយព្រះធេរៈលោកបានវិសាចនីដល់ពិរោះក្បោះក្បាយនៅក្នុងសិលហ្នឹងតើឧបមាផងអីផងច្រើនណាតម្រាំនឹងពុរិជាពូលថាកឡោសេភនទេបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនគុណម្ចាស់ឆ្លាតឆ្លៀសណា ឆ្លាយ bmod នេះល្អណាស់សេចក្តីដែលគុណម្ចាស់រៀបរាប់ bmod នេះគឺថាតាមពុទ្ធភាសិតមកយ៉ាងណឹងល្មមសមគួរប៉ុណ្្នឹងហើយបានព្រាហ្មណ៍ព្រាហ្មណ៍លោកសួរបន្តទៀតណាប្រោព្រាហ្មណ៍លោកដឹងថាបុគ្គលដែលស្លាប់ទៅឲ្យមិនកើតទៀតដោយគុណធម៌មាន យោនិសោមនិកសិការៈមានបញ្ញានិងគុណធម៌ដទៃៗហ្នឹងពលិកសែនលោកក៏បានឆ្ល ্লাই មានសិលមានសទ្ធាហ្នឹងឯមានវីរិយៈមានសតេមានសមាធិបញ្ញាអីចឹងណាហ្នឹងគឺថាជាគុណធម៌ដែលអាចធ្វើឲ្យត្រាស់ដឹងនៅព្រះណពៀនហ្នឹងអញ្ចឹងបន្ទាប់ពីសិលហ្នឹងទៅបានពរិជាព្រះអង្គសួរអំពីសទ្ធាឃើញទេ សព្វ២សទ្ធាតបពិសលនឹងមកគឺសទ្ធាអញ្ចឹងពុទ្ធបដិសັດយល់ឲ្យពាក្យថាសទ្ធាគឺការជឿមានការជឿករណីការជឿណាជឿនេះគឺជឿត្រូវជឿត្រង់ជឿល្អទៅទៀតមិនមែនចេះតែជឿទេឧទាហរណ៍ថាយើងជឿលឺមង្គលភញផ្អើល ជាលើកការបោកប្រាស់របស់បុគ្គលនេះបុគ្គលនោះហ្នឹងมันចាត់ជាសទ្ធាទេលើយើងនិយាយគ្នាធម្មតាគេនិយាយប្រាប់អីប្រាប់អីចឹងទៅក៏យើងជឿគេទៅគេនិយាយថាអូសុខឯណោះសុខសប្បាយណាស់អីណាស់នៅប្រទេសគេហ្នឹងសុខសប្បាយគេមានស្អីមានស្អីចឹងទៅយើងជឿអាជឿអញ្ចឹងអញ្ចឹងมันចាត់ជាសទ្ធាទេដូចថាយើងនិយាយគ្នាជឿទៅជឿមករឿងនេះរឿងនោះសពមុខហ្នឹងណាអាហ្នឹងมันចាត់ជាសទ្ធាទេ នឹងហ្ន anyway, ឹងអានឹងចាត់ជាអីចាត់ជាអធិមកហៈនឹងហ្នឹងគឺការចោះសុបក្នុងអារម្មណ៍នឹងហ្នឹងអញ្ចឹងសធានឹងគឺថាជាតួសធាចេតសៈដែលកើតព្រមជាមួយនឹងមហាកុសលបានហៅថាសធាការជឿដតីដតីដែលខុសខុសផលខុសផល ជឿលើមង្គលភិយផ្អល់ជាដើមហ្នឹងអាហ្នឹងគឺថាមិនមែនហៅថាសទ្ធាទេបើជឿបបណ្ណាក៏បានហ្នឹងមិនហៅថាសទ្ធាទេហ្នឹងអាហ្នឹងក៏តែជឿដោយអធិមក្ខចេតសៈធម្មតាព្រោះសទ្ធានេះជាជាទូមហាកុសលកើតជាមួយនឹងមហាកុសលអញ្ចឹងបានពុទ្ធបរិស័ទស្ដាប់អំពីការបច្ឆាវិសជ្ជនាស្ដីអំពីសទ្ធាចេតសៈនេះហ្នឹងឯង ព្រះមហ type... well, ាក្សត្រស្ដ so, ាច anyway, ់ត្រង់បច្ឆាក្នុងលក្ខណៈសទ្ធាចំពោះប្រនិកសែនថាកੰលក្ខណាភាន់តេសទ្ធាបបិត្រនិកសែនជាម្ចាស់សទ្ធាចេតសឹកនោះមានរបស់អវ័យជាកំណត់ឲ្យមានអវ័យជាលក្ខណៈព្រះនិកសែនថ្លៃប្របោថាបបិត្រព្រះរេកសុភីសទ្ធាចេតសឹកនោះមានលក្ខណៈ2យ៉ាង ឬសិក្តីរងថ្លាជាលក្ខណៈមួយសភាពរងថ្លាជាលក្ខណៈមួយហ្នឹងហើយកិរិយាស្ទុះទៅជាលក្ខណៈមួយសភាពថ្លាហ្នឹងបល័យឲ្យឈ្មោះថាសัมបសាតនៈលក្ខណៈឬក៏សัมបសាទនៈលក្ខណាហ្នឹងអាហ្នឹងប្រែថាមាន សភាពថ្លាស្អាតឬក៏រងថ្លាហ្នឹងដូចទឹករងថ្លាអញ្ចឹងណាហ្នឹងហើយនឹងលក្ខណៈទី1របស់សធាហើយទី2ហ្នឹងសធាហ្នឹងមានលក្ខណៈមួយទៀតហ្នឹងហើយគឺកិរិយាស្ទុះទៅជាលក្ខណៈអាយុហេតុអីបានជាសធាហ្នឹងមានលក្ខណៈដល់ទៅ2ដល់ទៅ2អញ្ចឹងយកលក្ខណៈណាមួយតាមលក្ខណៈណាមួយក៏បានដែរ ແລະលក្ខណៈណាមួយក៏បានណានឹងដូចជាលក្ខណៈរបស់ដំរីអញ្ចឹងណារូបដំរីមានលក្ខណៈដូចអីថាដំរីខ្លួនវាស្ដៀងគោអីអញ្ចឹងទៅស្ដៀងកបីអញ្ចឹងទៅឃើញនេះវាដូចអានេះដូចអានោះដូចសត្វនេះសត្វនោះមានលក្ខណៈអញ្ចឹងហ្នឹងហើយវត្ថុខ្លះមានលក្ខណៈ២៣មុខក៏មានតែលក្ខណៈហ្នឹងហើយដូចថា មានសភាពប াহ ៈបាហែលគ្នាណាហ្នឹងហើយមានលក្ខណៈអញ្ចឹងដូចថាយើងមើលพันธุ์ជាតិមនុស្សហ្នឹងថាមនុស្សហ្នឹងគាត់ដូចចិនបន្តិចអឺដូចខ្មែរបន្តិចអញ្ចឹងណាហ្នឹងហើយឬក៏ថាមកគាត់ដូចឥណ្ឌាបន្តិចដូចស្រីលង្ការបន្តិចហ្នឹងហើយឬក៏ដូចអឺរ៉ុបបន្តិចអញ្ចឹងទៅមិនអាចនិយាយថាដូចឥណ្ឌាតែប្រមុខទេប្រហែលមកគាត់រៀងដូចសអដែរបន្តិចច្រមុះស្រួយអីអញ្ចឹងទៅហើយភ្នែកធំធំអីអញ្ចឹងទៅ នៅដូចឥណ្ឌាមិនដែលសអីទៅសាច់ឈាមមើលទៅសខ្លាំងអញ្ចឹងហ្នឹងហើយបែបចមុះឥណ្ឌាហើយសម្បល់អឺរ៉ុបអីហ្នឹងទៅសកហមអីហ្នឹងណាហ្នឹងលក្ខណៈរបស់មនុស្សខ្លះវាមានអញ្ចឹងមានមានលក្ខណៈដូចថា២មុខអញ្ចឹង៣៤មុខក៏តែមានអញ្ចឹងទៅដូចនេះដូចនោះអីអញ្ចឹងទៅណាហ្នឹងហើយដល់សទ្ធាហ្នឹងគឺថាទាំងក្លាស្អាតសម្បសាទនាលក្ខណៈ ហើយនឹងអឺសัมបขันធនៈអឺសัมបขันធនៈលក្ខណាគឺថាស្ទុះទៅជាលក្ខណៈនឹងពធរៈលោកឆ្លើយហិញថាសទ្ធានឹងមានលក្ខណៈ2យ៉ាងគឺគឺអឺមានកេរិយាថ្លាស្អាតហើយនឹងកេរិយាស្ទុះទៅថ្លាស្អាតនឹងគឺ ថ្លាដូចទឹកថ្លាអញ្ចឹងហើយស្ទុះទៅហ្នឹងគឺថាដូចអ្នកដើរស្ទុះទៅទៅមុខអញ្ចឹងហ្នឹងគឺមានកម្លាំងប្រលាំងស្ទុះទៅអញ្ចឹងហើយបានប្រាជាលោកសាក់សូបន្តទៀតបើបិទលោកម្ចាស់សัมបសាទនៈលក្ខណៈសធានោះមានប្រយោជន៍ដូចបាដិចគឺបានន័យថាសធាដែលថ្លាស្អាតហ្នឹងមានប្រយោជន៍យ៉ាងម៉េច ព្រះធេរៈលោកក៏បានឆ្លើយថាបពុតមហារាជសัมបៈសាធនៈលក្ខណៈសធាននោះបើកើតឡើងក្នុងសੰដាននៃបុគ្គលណាអាចនឹងខត់ខាំងនៅនីវរណៈទាំង5ប្រការមានកាមច្ឆន្ធៈជាដើមហើយធ្វើចិត្តដល់បុគ្គលនោះណាធ្វើចិត្តនៃបុគ្គលនោះឲ្យរួចផុតចាកអំណាចនៃនីវរណៈធောតែញាំងចិត្តឲ្យជ្រះថ្លា អោយធ្លុះហ្នឹងហើយអោយស្អាតអោយផុតមន្ទិលទាំងពួងបានហ្នឹងហើយញត្តិញោពុតបរិស័ទជ្រាបប៉ណ្ណឹងហ្នឹងខ្ញុំក៏ដាក់ខ្ញុំបាទបញ្ញុលមួយវគ្គដែលប្រណីតဒီសាញលោកឆ្លើយថាអឺសម្មាសាតនៈលក្ខណៈគឺលក្ខណៈរបស់សធានមានសភាពថ្លាស្អាតហ្នឹង គឺថាមានប្រយោជន៍យ៉ាងដូចមួយម៉េចពធរៈលោកសំដែងថាមានប្រយោជន៍គឺអាចនឹងខ្វាត់ខ្រាំងនៅនីវរណធោក្នុងខណ្ឌសន្តានពុទ្ធបរិស័ទស្គល់នីវរណធោគឺធោជាគ្រឿងរីរៀងមាន5យ៉ាងមានកាមច្ឆន្តៈនីវរណៈមានធាបាទៈហ្នឹងហើយមានថេនិមិទ្ធៈមានអុទ្ធិឆៈកកកច្ចៈមានវិជិកច្ឆា យ៉ាង5យ៉ាងនេះឯងហៅថានីវរណៈអញ្ចឹងអ្នកមានសធានឹងគឺថាអាចកម្ចាត់នៅនីវរណៈនឹងបានព្រះធរៈលោកសំដាយអញ្ចឹងនៅពេលដែលមានសធាខ្លាំងដូចជាអាណ ாத បនិកខ្សែថៃអញ្ចឹងធ្វើដំណើរទាំងយុបទៅព្រៃស័យតាវ័នអីអញ្ចឹងមិនទៅលឺពាក្យថាប្រពុតប្រពុតនឹងក្រោកទាំងពីកណ្ដាលយុបអីអញ្ចឹងទៅធ្វើដំណើរទៅ ការប្រិយស័យតវរនឹងសធាខ្លាំងប្រកបដោយបយតិទៀតធ្វើដំណើរអត់ខ្លាចអីទាំងអស់ហើយបយតិនឹងយ៉ាងឲ្យមានពលលូកសេដ្ឋីធ្វើដំណើរទៅមានពលលូអាស្រ័យសធាអាស្រ័យបយតិនឹងឯងឃើញទេធ្វើដំណើរទៅនឹងគឺកំចាត់បងនៅអាសភាពក្ងុយងុយងុកអីអីចឹងបានទៅទៀតសធានឹងសធាខ្លាំងទៅពុតបស់សត្វធ្វើបន់ធ្វើទៀនអត់មានរួយរីអីទេគឺថា មកមុតទៅតែម្ដងដូចថាអ្នកមានសធាខ្លាំងមែនតើលះបងត្រាស់សម្បត្តិបានតើលះបងត្រាស់សម្បត្តិបានមិនស្ដាយសណ្ណោះអីទេលោកសេដ្ឋីលះទ្របទាំងកោតទាំងកោតបានអត់មានបញ្ហាអីទេព្រោះសធានឹងធ្វើឲ្យកំចាត់នៅអធិនិមុទ្ធៈនេះកំចាត់នៅកាមឆន្ទៈនេះ ដែលត្រៃអនៅក្នុងកាមហ្នឹងគឺថាលែងត្រៃអក្នុងកាមទៅទៅ